ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណោះជើងថាមើលសម្រស់ម៉ាក់អូនមីរ៉ាផងក្រោយសម្រាប់នីឡានិងស្វាមីបណ្ដើរគ្នាទៅចូលរួមមង្គលការជាតិសច្ចកាដាក់ប៉ុន្មានប៉ុស្នេះស្អាតណាស់ចាប់អារម្មណ៍ត្រង់នេះពេកហ្វែនហ្វែនបានគូរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2022ទើបប្រឡងផុតទៅថ្មីថ្មីនេះវេលាម៉ោង 1:26 នាទីរសៀលអ្នកនាងវ៉ានីឡាដែលជាតារាកំ pl ែងដល់3បានសម្រាលកូនស្រីដោយជោគជ័យហើយទាំងម្ដាយនិងកូនមានសុខភាពល្អខ្លាំងណាស់ពិសេសអូនមានឈ្មោះពីរោះទៀតគឺប៉ាម៉ាក់ដាក់ថាមេរ៉ាឃើញមុខកូនស្រីជាលើកដំបូងនីឡាបានពោលពាក្យទាំងក្តីរំភើបបែបនេះថាជម្រាបសួរអ៊ំពូមីងលោកតាលោកយាយអូនឈ្មោះមេរ៉ាវាកាត់បានដោយជោគជ័យនិងសុខភាពថ្ងៃទី12ខែ9ឆ្នាំ2022សុខភាពអូឡោធម្មតាអរគុណអ៊ំពូមីងដែលបានសួរសុខទុក្ខណាហើយនាងក៏សូមអរគុណដល់មន្ទីរសម្រាប់ព្យាបាលនិងសុភពសុលីចត្រាដែលបានយកចិត្តទុកដាក់យ៉ាងខ្លាំងនិងកក់ក្តៅនីឡាសម្រាប់នៅក្នុងមន្ទីរពេទ្យដ៏ទំនើបមួយកន្លែងក្នុងរាជធានីភ្នំពេញបើនិយាយពីបន្ទប់វិញញាក់សាច់ស្អាតហើយធំទូលាយណាស់ដោយបន្ទប់សន្តាគារលំដាប់ផ្កាយអញ្ចឹងមានដូចជាទូរទស្សន៍ម៉ាស៊ីនត្រជាក់ទូទឹកកកផ្ទះបាយកន្លែងអង្គុយទទួលភ្ញៀវគ្រែសម្រាកទូទុកដាក់សម្លៀកបំពាក់និងនៅមានកន្លែងមួយចំនួនទៀតឃើញហើយពិតជាចង់ស្នាក់នៅមែនទែនជាមួយបរិយាកាសស្អាតមានអនាម័យល្អរីឯតម្លៃវិញគឺ3,700ដុល្លារឯណោះក្រោយសម្រារួចហ្វែនហ្វែនភ្ញាក់ព្រឹកក្រោយឃើញរាងរបស់នីឡានៅតែអែមនិងស្អាតដែរពិតជាស្រក់គីឡូបានលឿនណាស់ដោយនីឡាបានបង្ហាញខ្លួនកាលពីម្សិលមិញនេះនាថ្ងៃទី20ខែតុលាឆ្នាំ2022ពេលទៅចូលរួមពិធីមង្គលការជាតិសច្ចកាអតីតបេក្ខភាព The Voice កម្ពុជានិង Expector កម្ពុជានីឡាបានបញ្ជាក់ថាជូនពរពួកម៉ាក់ស្រឡាញ់គ្នាដល់ចាស់និងមានតែសុភមង្គល Congratulations Frichit Sukha ឆ្លៀតទៅអបអរពួកម៉ាក់បានមួយផ្លែតជាប់មើលកូនអត់ទាន់អស់ទេចាប់អារម្មណ៍ត្រង់នេះពេកពេនពេននាំគ្នាចូល comment ថានីឡាកាន់តែស្អាតស្អាតម្ល៉េះសូកស៊ូតនៅតែស្អាតដដែលចានីឡាសាច់ស្អាតណាស់បាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា